Suốt đây bong pon từng học này, bà xong pha gom mà gan channel bảo nhom. Bàនៅក្នុង video នេះខ្ញុំសូមធ្វើការ compare គ្នារវាង manual video record មានន័យថាយើងថត video ដោយយើង adjust ណា adjust shutter speed adjust ISO អញ្ចឹងទៅយើងធ្វើការគ្រប់គ្រងទៅលើពពួកទាំងហ្នឹងបាទហើយយើង compare វាជាមួយនឹង auto mode បាទមិនថាបងប្អូនមានទូរស័ព្ទម៉ាកអីទេបាទក្នុងករណីខ្ញុំនេះខ្ញុំប្រើ OnePlus 5 អញ្ចឹងណាបាទអញ្ចឹងខ្ញុំប្រើ default camera app របស់ OnePlus 5 ហ្នឹងបាទ camera OnePlus 5 អត់មានគេហៅថា manual mode ជាមួយនឹងការថត video ទេអញ្ចឹងខ្ញុំ download កាមេរ៉ាមួយទៀតណាគេហៅថា Cinema 4K បាទអញ្ចឹងខ្ញុំនឹង compare វាខ្ញុំនឹងធ្វើការគ្រប់គ្រងទៅលើ shutter speed ហើយនឹង ISO បាទហើយយើង compare វាជាមួយនឹង auto mode របស់ OnePlus 5 ហ្នឹងណាក្នុងករណីថត video អញ្ចឹងទៅតើការគ្រប់គ្រង shutter speed និង ISO ហ្នឹងតើវានឹងផ្ដល់លទ្ធផលល្អមែនដែរឬក៏អត់អញ្ចឹងណាបាទយើងតោះមើលទាំងអស់គ្នាអូខេអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមថតជាមួយនឹងកាមេរ៉ា default របស់ OnePlus 5 តែម្ដងបាទដោយបងប្អូនឃើញអញ្ចឹងណាឥឡូវខ្ញុំនៅក្នុង video mode បាទខ្ញុំថតជាមួយនឹងកម្រិត 4K បាទអញ្ចឹងឥឡូវខ្ញុំចុច record បាច់អូខេដូចបងប្អូនឃើញអញ្ចឹងណានេះគឺជា video ដែលថតចេញពី OnePlus 5 អញ្ចឹងណាបាទគឺថត video នេះជាមួយកម្រិត 4K បាទអញ្ចឹងយើងអាចធ្វើការគ្រប់គ្រងលើ shutter speed និង ISO របស់វាទេបាទអញ្ចឹងនេះជា video ដែលយើងទទួលបានពី OnePlus 5 ហ្នឹងបាទយើងមិនដឹងយ៉ាងម៉េចទេចាំមើលយើង compare វាជាមួយនឹងកាមេរ៉ារបស់គេហៅថា third party camera app ណាដែលវាមានឈ្មោះថា Cinema 4K អូខេអញ្ចឹងនេះគឺជា Cinema 4K ឥឡូវយើងធ្វើការ control ទៅលើវាបាទខ្ញុំនឹងធ្វើការ control ទៅលើ ISO បាទខ្ញុំនឹងទុក ISO ទាបបំផុតណាបាទ ISO វាគឺ100ហើយ shutter speed របស់វាហ្នឹងគឺខ្ញុំនឹងប្រហែលជាខ្ញុំនឹងដាក់វាឲ្យល្ងិតបន្តិចប៉ុណ្ណេះណាអូខេខ្ញុំនឹងចុច record បាច់បាទអញ្ចឹងយើងមើលឃើញថាតើមួយណាល្អជាងតើ manual config មានន័យថាយើងគ្រប់គ្រងលើ shutter speed ហើយនិង ISO ហ្នឹងពិតជាឲ្យលទ្ធផលល្អជាង auto mode មែនដែរឬអត់អញ្ចឹងណាបាទនេះគឺជាយើងថតពី Cinema 4K បាទថតជាមួយនឹង 4K ហើយយើងគ្រប់គ្រងទៅលើ shutter speed និង ISO របស់វាបាទខ្ញុំនឹងដាក់ side by side បងប្អូនអាចមើលបានណាតើវាច្បាស់យ៉ាងណាដែរអញ្ចឹងទៅអូខេអញ្ចឹងឥឡូវនេះខ្ញុំនឹងធ្វើការតេស្តគេហៅថាភាពច្បាស់របស់វាគេហៅ detail ខ្ញុំនឹងថត close up ណាថតជាមួយដើមឈើនេះអញ្ចឹងទៅខ្ញុំនឹងចាប់ផ្ដើមថតជាមួយនឹង Cinema 4K មុនតើវាច្បាស់ប៉ុណ្ណាអញ្ចឹងណាគឺវីដេអូនេះសរុបមកគឺយើង compare ជាមួយនឹង auto mode ហើយនិង manual mode តែប៉ុណ្ណឹងឯងបាទអញ្ចឹងឥឡូវខ្ញុំថតជាមួយនឹង manual mode របស់ Cinema 4K ចុច record បាទតើយើងឃើញវាច្បាស់ឬក៏អត់បាទខ្ញុំចង់មានន័យថាយើងចង់មើលឃើញ detail ណាយើងចង់មើលឃើញភាពច្បាស់របស់កាមេរ៉ាមួយហ្នឹងណាតើវាប្រមូលភាពច្បាស់ហ្នឹងខ្លាំងបានប៉ុណ្ណាអញ្ចឹងណាឥឡូវខ្ញុំដូរទៅរកកាមេរ៉ារបស់ OnePlus 5 ម្ដងឥឡូវខ្ញុំថតជាមួយនឹងកាមេរ៉ារបស់ OnePlus 5 ហ្នឹងដោយស្ថិតនៅចម្ងាយតែមួយអញ្ចឹងខ្ញុំឃើញថាកាមេរ៉ារបស់ OnePlus 5 រៀង zoom in a little bit មានន័យថាវា crop a little bit ហ្នឹងណាវា crop បន្តិចបាទហើយពលឺវាក៏ខ្លាំងជាងដែរអញ្ចឹងទៅអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំគិតតែប៉ុណ្ណឹងសិនណានេះក៏ជាការធ្វើតេស្តខ្លីមួយរបស់ខ្ញុំទេអញ្ចឹងទៅបើសិនជាបងប្អូនគិតថាចូលចិត្តវីដេអូមួយនេះជួយចុច like ឲ្យខ្ញុំមួយផងហើយកុំភ្លេចជួយ subscribe bye bye